Fan Van Da đấy. Catch me and you can. Catch me and you can. Sing it nè. À hãy phải chị The Beat nè. អេកាត់អីអាពូម៉ាអូយ៉ាហើយគិតមើលគ្នានេះវិញគ្នាវ៉ាន់ដាបែរជាកូនគ្នាវិញវិញគេជីដេវីតវិញម៉ែនឹងកូនសោះផ្ទះនៅជាមួយគ្នាទៅជាហ្វេនខុសគ្នាចឹងកើតហើយលើបើម៉ៃហ្វេនវ៉ាន់ដាស្មានតើម៉ៃអត់ដែលរំបាត់ជីដេវីតអីរំបាត់ញីកែងជើងហ៎ណែណែនេះពូម៉ាគ្នាអូហាយពូម៉ាហាយអេម៉ែអើអេហេម៉ៃមិននឹងដៃម៉ែមកជួបពូម៉ាម៉ែហេពូម៉ាហៃម៉ែញ៉ឹងម៉ែអីតែពូម៉ាអញតែពូម៉ាអញពូម៉ាអញដែរចាំអញណែនាំពូម៉ាអញហើយពូម៉ាអីស្គាល់អញជាពូម៉ាពូវ៉ារបស់ម៉ែតែមានពូម៉ាម៉ែតែមានពូម៉ាខ្ញុំដែរតែពូម៉ាម៉ែដែរតែពូម៉ាខ្ញុំមិនដឹងទេមានពូម៉ាខ្ញុំមកពូម៉ាម៉ែមុនតើក្រៅពាក់ម៉ាស់ផងម៉ែទូដីហើយបណ្ណាក៏មិនបាច់ពាក់ម៉ាស់ដែរណាថ្លៃបងខ្ញុំសុំស្កែនឡើងជីបងអូខេអូននេះស្កែនវីដេអូមួយនេះឧបត្ថម្ភដោយ App Club Show មុននឹងចាប់ដើមនឹងសេះរឿងមួយនេះបងប្អូនទាំងអស់គ្នា download App Club Show ម្នាក់មួយទាន់មាន promotion ណា download App ម្នាក់មួយដែលមាន link នៅក្នុង comment ខាងក្រោមវីដេអូទីណាក៏មានតុកតុក Club Show ដែរម៉ែហឺហើយម៉ែទៅណានឹងពាក់សិតអាវស្បែកវ៉ែនតាខ្មៅកំបោស្បែកជើងប៉ាតាទៀតនេះអូអីម៉ែហើយអីក៏ទាស់ចិត្តជាមួយយើងម៉េចហ៎យើងទៅជួបមិត្តភក្តិយើងហ្នឹងណាអីអើលោងអើលើបនៅមិនដឹងថាយើងនឹងយ៉ាងម៉េចទៀតទេហើយម៉ែចាស់ហើយហ្នឹងអើចាំអាចចាស់ចាំអាចក្មេងអីហ្វេនបោះវ៉ាន់ដាណាប្រូវ៉ៃយូសូចូលមកទៀតលើងាប់ហើយប្រាប់អីច្បាស់វ៉ាន់ដាគឺអញ្ចឹងចេញមកគឺអូឡូសិតហ្មងហើយម៉ែណាមិនឡូសិតសម័យឥឡូវគេធ្វើទៅតាមហ្នឹងយេហើយមកទើសក៏ទើសខ្លាំងម៉េចហើយឯងហ្នឹងហ្វេនរបស់ឯងហ្នឹងណាដែរម៉ែឃើញផឹកស្ទីងនេះអាហើយហ្វេនជីដេវីតស្អីគេហ្វេនឯងជីដេវីតងាប់ហើយម៉ែនឹងកូនសោះផ្ទះនៅជាមួយគ្នាទៅជាហ្វេនខុសគ្នាចឹងកើតងាប់ហើយណែវ៉ាន់ដានេះហើយសូឡូយបំផុតអីអូយហើយខ្ញុំស្រឡាញ់គាត់ជីដេវីតគាត់ស្អាតគាត់ជ្រឿងឡូយម្យ៉ាងម្នាក់តាម៉ែអេផ្ទះជាមួយគ្នាបេះដូងខុសគ្នាតកើតអើយម៉ែមិនដឹងទេហើយម៉ែពេលណាពេលទៅធ្វើតែធម្មតាធម្មតាទៅម៉ែកូនពេលណាគេក៏បានដែរអើចូលយើងមានតែថាស្អីឲ្យឯងឯងទៅមកថាឲ្យយើងតាហ្វេនយើងគឺណែហ្វាន់ដាងាប់ហើយខ្ញុំបានដូររឿងមកឯងផងហើយចង់មិញសួរយើងដេញដោយយើងស្អីណាអើណាហើយសួរណាស្អីអាលោកអាលើបស្អីចាំបាច់និយាយធ្វើអីហើយលើបើម៉ែពេលណាស្មានតើម៉ែអត់ដែលរំបាត់ជីវិតអីរំបាត់ញីកែងជើងហ៎អូសាអីងាប់ហើយណែញីកែងជើងញីកែងជើងញីកែងជើងគាត់ប៉ុណ្ណឹងហ្នឹងអូយមិនលោកម៉ាក់ណែហ្វេនវ៉ាន់ដាណែ Catch me and you can Catch me and you can លោយហ៎លោយហ៎លោយលោយលោយម៉ែលោយគាត់ចាំចាំបាយប្រជុំមួយយើងទៅអីអាហ្វេនណែណាហ្វេនទៅឥឡូវម៉ែអីដែរស្ដាប់បត់ចុំអូនអត់ដេកចុំមកអូនអត់ដេកមុខស្លេស្លេតុកស៊ិកមែនទេនេះបត់ជីដេវីតអើម៉ែអីដឹងអត់ឥឡូវខ្ញុំប្រាប់ឯងទៅគុំលវលគុំគុំញញាច្រនពេកពីអ្នកគាត់ហ្នឹងគាត់រ៉េបឡយហ្មងខ្ញុំនិយាយមែនម៉ែហើយអា distract ហ្នឹងសិល្បៈនៃការ distract ជាមួយគ្នាទេហើយយើង fan fan ណាទៅផ្អើទៅជេរគ្នាឡើងពេញហ្នឹងអត់ល្អទេសូម្បីតែម៉ែនេះក៏ជេរកូនដែរក៏ខឹងកូនក៏ថាកូនដែរហើយយើងមិនដឹងទេយើងមិនតែខឹងតែជេរថាតែអីចាំមើលដេញតាយើងមុនហ្នឹងឯង fan ណាក៏ fan ទៅជារឿងរបស់គេទៅមិនដឹងទេប្រញាប់ជួបមិត្តភក្តិម៉ែហើយ
ទៅក្រៅពាក់ម៉ាស់ផងម៉ែទូដីឲ្យប៉ុណ្ណាក៏មិនបាច់ពាក់ម៉ាស់ដែរណាថ្លៃម៉ែហ្វេនបណ្ដាខ្ញុំហ្វេនជីដេវីតបាក់ចិត្តទេតែមានអីសប្បាយម្យ៉ាងដែរតាអត់ចៃគ្នាផងគ្រាន់តែប៉ះពាល់ពាក្យសម្ដីតិចតួចហ្នឹងណាម៉ែញ៉ាំបាយផ្សេងកូនញ៉ាំបាយផ្សេងគាត់ខឹងខ្ញុំគាត់ដែរញ៉ាំបាយមិនទេឥឡូវពួកម៉ែមកយកគ្នាតិចមើលសែតណាចង់គ្នាទៅណាបងខ្ញុំសុំស្កែនឡើងជីបងអូខេអូននេះស្កែនតោអូនតោះយើងចេញណាចាអេកាត់អីអាពូម៉ែមកដល់គ្នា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 ហ្នឹងថៃហ្នឹងអើយ៉ាហើយគិតមើលហ៎គ្នានេះហ្វេនគ្នាផាន់តាបាយជាកូនគ្នាវិញទៅឲ្យនេះហ្វេនគេជីដេវីតវិញអូយម៉ែកូនកាត់ខុសគ្នាតកាត់ណែផាន់តាណាអូយលោសិតរបស់ម៉ែអាពូម៉ាក់អាជ្រៀងក៏លយខោអាវក៏សង្ហាចេញមកអស់ស្ទាស់ត្រង់ណាហ្មងអើយខ្ញុំក៏ច្រើនទៅពូម៉ាក់អើយមុខចាស់អស់ហើយបងក្មេងផងអាអូយយើងមុខចាស់ហ្នឹងហ៎អូអត់ទេណែងាប់ហើយហ្វេនយើងសិតតែក្មេងក្មេងងាប់ហើយណែចាស់បើគិតទៅតួលេខវាចាស់តែតែអាយុឯងណាអាយុច្រើនមែនអើយនិយាយចឹងមកអានគ្នាពេលឆ្នាំហើយហើយអាយុម៉ានណាចំមកនេះហាប់អានអញយូរហើយតែមិនសួរអញអាយុម៉ាណាអើនិយាយទៅអាយុអញច្រើនមែនទេអញ55ទេណាអញ55ហើយហើយអាយុម៉ាណាហើយ9-10ហ្នឹងហ៎អើខុសទៅនេះទីទួយអាពូម៉ាអូយណែរាប់អានយើងអត់ខុសទេមែនទេណោះយើងបងហើយទីទួយទេអាចរាប់អាននេះបានពូម៉ាតែគ្នារៀងល្អៀសមាត់តិចហ្នឹងណាអឺស្អីអាកុំល្អៀសរាប់អាននេះជាមិត្តភក្តិកុំអៀនកុំល្អៀសណាយើងរាប់អាននេះយូរហើយហើយតែមកសួរអាយុគ្នាងាប់ហើយអើយងាប់មកអាឡូអាឡូពូម៉ាអូខេអូខេចាញ់តើឡើយយ៉ាងអេអញ្ចឹងនឹងសិនណាគ្នាទៅយកពូម៉ាអើយីអូម៉ែបងនេះអូនស្លាយដល់អូនត្រូវបងចាអរគុណអរគុណអូនអូយអញចាំមើលឡើងយូហើយមើលអញមិនចាំហើយឡើងយូក្តៅយងងប់ឯងហេពូម៉ាឥឡូវគ្នាមានមិត្តភក្តិមួយណែនាំឲ្យស្មានគ្នាស្គាល់គ្នា2ឆ្នាំណែណែនេះពូម៉ាគ្នាអូហាយពូម៉ា
Hi. Ha mẹ. Ơ. Ha. Hay hay mày mới nâng đầy. Hả? Mày mà chụp phụ mẹ mày. Hả? Phụ mẹ nhắm ta. Hả? Phụ mẹ hay mày nhưng. Mày ấy tới phụ mẹ anh. Tại phụ mẹ anh. Tại có cả phụ mẹ anh đây. Chứ anh này nâng phụ mẹ anh ấy, phụ mẹ ấy squal. Anh chỉ phụ mẹ phụ vợ của mày. Tại ni phụ mẹ mày. Tại vì phụ mẹ nhắm này. Tại phụ mẹ mày đây. Tại phụ mẹ nhắm mày đặng tới. Mẹ phụ mẹ nhắm mồn. Phụ mẹ mày, mồn. Tại ni mày anh. Là phụ mẹ khỉnh ở mỏng ấy tao bài đi. Ta. Ôi mày mày, hay mày ayuk màn ấy. 55. Hay cho anh màn. 45. Ờ. Hay mà không khỉnh thường nà. Này, ayuk trơn tích vì mình sầm khan tê. Vì khan chỉ tu rồi lấy trơn này tích ấy. Tại vì vậy thật tức chất hợp an. Chị mất phía, vây bà nào cứ kê rộp thì chị mất phía bán đây. Ý, nơi tiết rồi rương mai mà ớt chất nó màu nó mà cô rồi rương ấy anh tiết ấy. Hay mực áo mà anh sẽ phía mà anh thức luôn hả mai mai ơi, khoảng một phần cà phê sao nâng. Ấy, chờ mày nì, kê sẽ dặn mạch cả đau, ngọt bà kê sẽ lươn nóng tiết phong. Nế à, mai sẽ phần nóng khóa nó đi, mơ sạch kiếng mai á, mơ khảo mơ áo á, chất sạch phần nóng nóng mạch tiết. Hay mà à, nặt câu này ấy, thức luôn lươn câu tiết, kê mơ mộ đã xong nữa mày. Hay anh nó xong thoáng nào tớ. Mơ đi, anh mơ tí mơ đi xoay kết đi. Ý, phía hai. Mơ cho ngọp hai. Mơ có bầu phía. Lúc ái lúc, ở sách là rụt thọt ở đây nè. Chị đi bịt. Ngọp hai phần ái nữa nè. Phần ái đó khi nhau mê. Ái đó chị đi bịt. Ái mai với đi, nè. Phần bằng ái nè, phần ta. Với ớt phòng thôi, chúng mơ ái tư xây nà. Chị đi bịt, nà nó chơi tích. អូម៉ែការស្រឡាញ់ខុសគ្នាមនុស្សផ្សេងគ្នាមិនចិត្តដូចគ្នាណាម៉ែហើយចុះបើម៉ែកូនវាខុសគ្នាត្រង់ណាហ៎ឈាមតែមួយហ្នឹងហ្មងកូនមិនតាមម៉ែខ្លះមកបាន់តាចេញមកលូសិចហ្មងມັນខុសពីម៉ែប្រហែលទេជីវិតណាម៉ែអបាខ្ញុំនិយាយម៉ែខ្ញុំស្រឡាញ់គាត់គាត់រ៉េបលយលួនហ្មងអែមទៀតនេះម៉ែនិយាយបានឯងធ្វើម៉េចហ្នឹងម៉ែចង់ហែកកែកូនកដាវាលមែនម៉ែអើតោះអរិញមកនិយាយច្រើនតោះអាស្ដាយស្ទាំងម៉ាម៉ាសងសាមអាយនឹងខ្ញុំឲ្យបែកគ្នាទាំងអស់ហ្មងនេះម៉ែម៉ែដើរមើលនេះឃើញអត់កូននេះត្រឹមតែក្នុងកបោបទេបងជីដេវីតនឹងចូលកបោបកុំអាយថាខ្ញុំដែរឥឡូវមើលបន្ទប់ម៉ែឯងមើលនេះសិតតែរូបបងវណ្ណាទាំងអស់បងនិយាយថាស្រឡាញ់ម៉ែឯងគឺកូនស្រឡាញ់ខ្លាំងហ្មងបាច់តែប្រៀបធៀបពួកគាត់ទេពួកអីពួកគាត់គ្រាន់តែជាអាយដលរបស់កូនតើអើមែនហ្នឹងម៉ែក៏គិតថាជាអាយដលរបស់ម៉ែដែរវណ្ណដាហ្នឹងហ៎អញ្ចឹងយើងគិតអញ្ចេះទៅណាអឺតារាចម្រៀងល្អល្អក្មេងៗឥឡូវគឺគាត់ចេះរៀបរឹករៀបពៀពាក្យពេចន៍ក្នុងការនិយាយអីគឺសត្វមាននៃរបស់គាត់ជ្រៅជ្រះហើយយើងស្រឡាញ់ទាំងស្រឡាញ់រៀងរៀងខ្លួនទៅកូនស្រឡាញ់ខាងស្អីអឺជីល្វីទៅម៉ែនេះខាងវណ្ណដាទៅអាគួរកុំប្រកែកកុំឆ្លោះគ្នាអីកុំមានបានការអីទេយើងស្ដាប់យើងល្អយើងបរុសទាំងអស់គ្នាទៅហ្នឹងហើយក្មេងៗឥឡូវគឺគេជឿនលឿនអញ្ចឹងអាម៉ែចេះកូនឯងចេះថាម៉ែដែរមិនម៉ែថាកូនឯងហ្នឹងណាមួយពួកគាត់ជឿព្រោះមែនម៉ែកូនទៅសើមកម៉ែអូម៉ែស្រឡាញ់ណាកូនតាំងពីរៀបរឹកពីពាក្យសម្ដីពាក្យពេចក្នុងការច្រៀងការរៀបរាប់ទាំងអកភ្លេងលេងអីគឺថាមកទៅកាយវិការគាត់អីចឹងមិនម៉ែចេះតែនេះហ្នឹងណាម៉ែសុបាយម៉ែពេញចិត្តហាយកូនទៀតណាអឺជុកម៉ែចង់ម៉ែចង់ fan ណាគេក៏បានដែរកូន fan ណាគេក៏បានដែរអញ្ចឹងពីអ្នកយើងកុំជួបគ្នាណាម៉ែណោះមែនហ្នឹងគេខំជឿយើងស្ដាប់ឲ្យយើងទៅជួបគ្នាអីគាត់ក៏មិនសុបាយចិត្តដែរអើម៉ែស្រឡាញ់ពេញចិត្ត
អឺនេះកូនឯងហ្វេនកូនឯងជីដេវីតអឺនេះម៉ែវណ្ណតាអឺអញ្ចឹងពួកម៉ាហ្វេនឯងណាគេអឺគ្នាហ្វេនអ៊ីណូអូចាំគ្នាជួយស្ដាប់អឺអឺអូនកុំយំកុំយំកុំយំអូនអូអូយម៉ែម៉ែព្រួតអូនបលឹង10បលឹង20ទៅបាត់អស់លីងហើយលោកអស់លោកអឺអាម៉ាប់ណែនេះម៉ែអីថៃបានយំហើយឯងផែនណាគេហ៎ផែនណាគេអូនផែនណាគេខ្ញុំមិនផែនជីវិតមិនផែនវណ្ណាហើយក៏មិនផែនណូទេផែនអីគេផែនហើយពីទូសូឡាញ់គេតាមណែឯងចាំពីបាអីណែណាហើយអារម្មណ៍មួយហេហេមីបទាញយកកម្មវិធីក្លុបសូលោកអ្នកអាចចូលទៅកាន់ Play Store ឬក៏ App Store ចុចពាក្យថា GLOBESO ក្លុបសូចុចទៅលើកម្មវិធីក្លុបសូរួចចុច Install រងចាំបន្តិចរបៀបចុះឈ្មោះប្រើប្រាស់ចុចបើកកម្មវិធីវិបិញ្ចូលលេខទូរស័ព្ទរួចចុចប៊ូតុង Login ស្វែងរកលេខកូដ6ខ្ទង់នៅក្នុងប្រអប់ទទួលផ្សាររួចបំពេញក្នុងប្រអប់នោះយើងអាចប្រើប្រាស់កម្មវិធីដោះសម្បូរបែបរបស់ក្លុបសូបានហើយ